និយាយពីរឿងផលកម្មរឿងទី1ឈ្មោះថាននទាបេតវត្ថុរឿងបោះបងអត់មានរងនេះបាបអត់បងមកអត់មិនមែនណាស់ហើយចឹងខ្ញុំនិយាយតែឃើញមិនទៅមិនយ៉ាងសិតសិនមែនមែនខ្ញុំឃើញចឹងដែរហេតុបែបសង្សារគាត់ដឹងអូថាមែនមែនNo, no, no, no. Same.